គុណច្រើនបាទសូមអរគុណនៅពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទបាកាភេសជ្ជៈពៅកំឡុងលេខ1នៅប្រទេសកូរ៉េសូមអរគុណជូលីអានសមុលបាកាបាកាធ្វើឲ្យរាងកាយមាំមួននិងកម្លាំងខ្លាំងក្លាជួយរួនយ៉ាងស៊ីបាកាអ្នកមានជំងឺទឹកនោមផ្អែមក៏អាចពៅកំឡុងបានជាមួយបាកា Sugar Free បាកាជួយស្មារតីក្នុងការបើកបរនិងការធ្វើដំណើរគ្រប់កាលៈទេសៈបាកាបន្សាបជាតិត្រវឹងនិងជួយការពារប្រព័ន្ធកោសិកាថ្លើមបាកាជួយពីពេទ្យពើកំឡុងប្រាំវាកម្ពុជាចាញ់ម៉ូតូ5គ្រឿងរាល់ថ្ងៃ